សូមគោរពជម្រាបសួរប្រិយមិត្តទូទាំងស្នេហ៍ខ្ញុំជាទីគោរពសូមស្វាគមន៍មកកាន់កម្មវិធីការចាប់ឆ្នោតនេះ Not សំណាងបាទសូមជម្រាបជូនថារង្វាន់ Jackpot របស់យើងរាត្រីនេះកាលឡើងរហូតដល់ 246,332 ដុល្លារសហរដ្ឋអាមេរិកណាបាទចា៎នេះនេះបងប្អូនលោកអ្នកគ្រាន់តែធ្វើការផ្សងសំណាងតាមរយៈប្រព័ន្ធទូរស័ព្ទSmart Mobile Number 4ខលទៅកាន់តែ6639លោកអ្នកទទួលបានការណែនាំពីរបៀបផ្សងសំណាងមួយវិញទៀតអាចធ្វើការផ្ញើសារគ្រាន់តែចុចផ្កាយ6639ផ្កាយចុចលេខ1ត្រង់ជួរចុចបញ្ជូនហើយមួយវិញទៀតលោកអ្នកធ្វើការជាបាននៅតាមបណ្ដាភ្នាក់ងាររបស់ True Money ចាតែមានពណ៌ទឹកក្រូចណាចាមួយហើយម្យ៉ាងទៀតនោះក៏អាចជឿបាននៅតាមបណ្ដាភ្នាក់ងារលក់របស់ក្រុមហ៊ុនឆ្នោតនិងសំណាក់ផ្ទាល់តែម្ដងអរលោកស្រីនិងកញ្ញាជាទីគោរពសម្រាប់រាត្រីនេះមានអតិថិជនរបស់យើងឈ្នះនៅរង្វាន់លោកចិត្តចំនួន4លានរៀលបាទចិត្តសូមគោរពជើងតែម្ដងបាទមានសួរបងបាទជើងមកខាងបងបាទបងជើងមកពីខាងណាឲ្យឈ្មោះដែរបងខ្ញុំមកពីខេត្តបងឃុំបងពីត្បូងឃុំបាទឈ្មោះដែរបងឈ្មោះរ៉ាម៉ូនបងរ៉ាម៉ូនណ៎បាទដូនមួយបងកាមេរ៉ារ៉ាម៉ូនណ៎បាទឥឡូវសូមអញ្ជើញបាទមីស្ទ័រលេផ្ដល់ជូនចិត្តប្រាក់4លានរៀលបាទសូមគោរពបាទជម្រាបសួរបាទសូមជម្រាបអបអរសាទរបាទលោករ៉ាម៉ូសម្រាប់ការឈ្នះរង្វាន់លោកចិត្ត4លានរៀលបាទបងប្រែក្បែររ៉ាម៉ូនបាទអរគុណច្រើនបាទចាអរគុណសូមជួយបងប្រុសមកខាងក្រោយបងរ៉ាម៉ូសូមជួយមកខាងក្រោយបងណាបាទបាត់ឈ្មោះបងស៊ីមកបងរ៉ាម៉ូនបាទបាទឈ្មោះស៊ីតកោអីបងណយបាទចាំបងសូមបង្ហាញសិនចាប្រອບទី1មានពីលេខ1រហូតដល់លេខ10សូមជឿចាក់ចាក់ដល់បាទតកោតកោខ្មែរបាទឈ្មោះឈ្មោះពីលេខ2បាទខ្ញុំតកោខ្មែរដែរបាទឈ្មោះឈ្មោះទៅអាមេរិកកូណាវិញបាទនេះគឺជាប្រອບទី3បាទដែលមានលេខ21រហូតដល់លេខ30បាទប្រកបការងារដែរឬក៏រស់ស៊ីវិញទេបងពេលថ្មីបងអូថ្ងៃណាជឿថ្មីយកចាក់ដកថ្មីបងមានហ្វ្រីទេបងបាទព្រីដក1 MP បងណាអត់ឈឺដកដែរបាទចាសុំកោក្របតសែនបងចាបងកែថ្មីមករួចបានបងបាទដកថ្មីក៏បានលុយទេបងហើយពេលថ្មីគឺជិះបានដែរណាបាទតែណាក៏ទាំងឯងពេលថ្មីដែរហើយតែឈឺថ្មីទៅបាទសុំអញ្ជើញបាទហើយខាងកូនចាក់ស្នោហើយមិនសិនទៅឈឺថ្មីទេតែតើបងរ៉ាបងបានខាងត្បូងមុំបាទចាអាចកក់លេខទូរស័ព្ទទៅមកហើយពីឥឡូវនេះកក់ថ្មីទុកឲ្យហើយបាទគេលោកដើរទៅវិញបាក់ខ្លួនខ្លួនទៅយ៉ាងទៅបាទអឺមិនដាក់សេរ៉ាមិចទេដាក់ពកស្លែនបាទអរគុណច្រើនបាទនេះលីបងណាបាទគឺបងក្តាប់ដៃចេះខ្លាចដែរបាទបាទសូមជឿអរគុណច្រើនបាទលោកលោកស្រីនេះកញ្ញាជាទីគោរពសម្រាប់រាត្រីនេះសូមជូនពរបាទសូមជឿចាស់បងពីពរទៅរង្វាន់ជាពរអាយ៉ាបាទហើយលើនេះបាទបានទៅលេខ30បាទបាទក្រុមលោតូទី1បាទអូមកជួបគ្នាទៀតទេណាបាទឥឡូវនេះមកដល់ក្រុមលោតូទី2របស់យើងលាក់ទៅលើលេខលេខ3បាទលេខ3ដើមមកវិញបាទលោតូទី3របស់យើងបានទៅលើលេខលេខ13បាទរង្វាន់លោកចិត្តចំនួន100,000រៀល4ទុកបាទនៅកន្លែងណាក៏បានដែរបាទទៅលើទុក3គឺ39បាទគឺ3ពូនតែម្ដងបាទចា៎រង្វាន់ទី5ជាបន្តទៀតបាទទុកទៀតទឹកប្រាក់4លានរៀល4លានរៀលបាទស្មើនឹង1000ដុល្លារបាទទៅលើលេខលេខ18បាទចា៎លេខ18ក្របចំក្រោយគឺជាជូនបងប្អូនក៏មានការយកច្រឡំព្រោះថានេះនំសង្ហាត្រូវច្រឡំមួយណាក៏បានដែរណាក៏បានដែរចា៎សប្បាយចាំតាមទីនេះមកយើងបាទពីត្រូវមកលេខបាទពេញចិត្ត18ឬក៏8-10បាទទៅលើលេខលេខ23បាទអរគុណចា៎អរគុណក្រុមរ៉ាម៉ូពីនេះបងប្អូនបាទនេះវាណាបាទសូមបញ្ជាក់ក្រុមលោតូរបស់យើងសម្រាប់រាត្រីនេះដែលមានលេខ30លេខ3លេខ13លេខ39លេខ18និងលេខ23ព្រៃមេត្រកាសនិកជនជាទីគោរពនៅក្នុងវេក្រៅយើងខ្ញុំតាពីអ្នកបង្ហាញជូនលទ្ធផលរង្វាន់ Jackpot នៅក្នុងវីដេអូនេះថាតើមានឬក៏អត់ឥឡូវនេះសូមអញ្ញាសម្រាប់មួយផ្លែសិនចា៎លោកស្រីព្រៃមេត្រកាសនិកជនជាទីគោរពឥឡូវនេះ
រង្វាន់ Jackpot ក៏ប៉ុន្តែមុនខ្ញុំជម្រាបជូននៅលទ្ធផលរង្វាន់ Jackpot នៅក្នុងរីត្រេនេះយើងខ្ញុំក៏សូមជូនដំណឹងមួយវិញទៀតសម្រាប់ចាប់ពីសប្តាហ៍ក្រោយទៅសម្រាប់ការចាប់ឆ្នោតនាមសំណាងគឺលោកអ្នកធ្វើការផ្ទៀងផ្ទាត់បានតាមរយៈបណ្ដាញសង្គម Facebook មួយទៀតការផ្សាយផ្ទាល់តាម YouTube ឬក៏ website របស់ហ៊ុន website របស់យើងគឺ www.dl639.com ឬក៏តាមរយៈលេខទូរស័ព្ទរបស់លោកអ្នកអាចទទួលបានរាល់ព័ត៌មានលម្អិត023 966 639បាទចានេះគឺយើងខ្ញុំបញ្ជាក់ជូនសម្រាប់រាល់ការជំនួសទៅដល់ការផ្សាយផ្ទាល់តាមរយៈកញ្ចក់ទូរទស្សន៍អញ្ចឹងលោកអ្នកអាចធ្វើការផ្ទៀងផ្ទាត់បាននៅតាមបណ្ដាញសង្គម Facebook ឬក៏ប្រព័ន្ធ YouTube ហើយមួយវិញទៀតអតិថិជនទាំងអស់អាចទៅកន្លែងភ្នាក់ងារលក់របស់ឆ្នាំនេះនាំសំណាងឬក៏ភ្នាក់ងារទូរស័ព្ទនេះដើម្បីមើលផ្ទៀងផ្ទាត់លទ្ធផលរបស់ឆ្នាំនេះនាំសំណាងបាទសូមបញ្ជាក់ម្ដងទៀតគឺចាប់ពីសប្ដាហ៍ក្រោយទៅតែម្ដងចា៎អរលោកស្រីនៅនេះកញ្ញាជាទីគោរពដល់ពេលវេលាដែលជំរាបជូនថាតើមានអតិថិជនរបស់យើងឈ្នះនៅរង្វាន់ Jackpot ឬក៏យ៉ាងណាលទ្ធផលគឺអត់មានទេដូច្នេះរាត្រីថ្ងៃស្អែកកាលឡើងរហូតដល់ $248,160 សហរដ្ឋអាមេរិកបាទសូមបញ្ជាក់ជូនម្ដងទៀតសូមសងសំណាងរបស់លោកអ្នកជាមួយឆ្នាំនេះនាំសំណាងដោយគ្រាន់តែធ្វើការជឿនៅតាមបណ្ដាភ្នាក់ងារលក់របស់ទ្រូម៉ាន់នេះឬក៏ខលទៅកាន់លេខ6639ឬក៏ភ្នាក់ងារចែកចាយរបស់ក្រុមហ៊ុនឆ្នាំនេះនាំសំណាងហើយចាប់ពីសប្ដាហ៍ក្រោយឡើងទៅគឺយើងធ្វើការផ្ទៀងផ្ទាត់លទ្ធផលឆ្នាំតាមបណ្ដាញសង្គម Facebook និង YouTube ជំនួសដល់ការផ្សាយតាមរយៈកញ្ចក់ទូរទស្សន៍វិញម្ដងអរលោកស្រីនៅនាងកញ្ញាជាទីគោរពដោយសារពេលវេលាដល់ទីបញ្ចប់ទៅហើយពេលនេះយើងខ្ញុំទាំងពីរអ្នកសូមអរគុណនិងសូមជម្រាបលាបាទ